ក្តៅក្តៅញាក់សាច់ត្រើតត្រើតកុំចេះតែហ៊ានខណៈឃើញបទចម្រៀងវណ្ណដាលយលយផ្ទុះកក្រឹកធរណីខ្លាំងពេកស្រាប់តែផលិតករ hip hop លំដាប់ពិភពលោកបាន chat មកវណ្ណដារួចបោះពាក្យបែបនេះទាំងមិនរអាថា DNVS ឯកទេសថែរក្សាសម្រស់ជួយឲ្យសម្ផស្សលោកអ្នកក្មេងជាងវ័យជានិរន្តរ៍ជ្រើសរើសតំណាងចែកចាយគ្រប់ខេត្តក្រុង DNVS ជួយលើកតម្កើងតម្លៃស្ត្រីជួយស្ត្រីក្រីក្រខ្វះដើមទុននិងជីវភាពធូរធារ ពិតជាមិនធម្មតាមែនថ្មីថ្មីនេះអ្នកគាំទ្រស្ទើរតែមិនចង់ជឿក្រោយមែន producer អ្នកផលិតចម្រៀងរបស់21 Savage លោក Swing Ducksworth បានធ្វើការតាក់ទងមកវណ្ណដាផ្ទាល់ដោយចង់សហការផលិតចម្រៀងរួមគ្នាជាមួយវណ្ណដានេះបើតាមការដឹងប្រហែលជាផលិតករ hip hop វ័យ32ឆ្នាំលំដាប់ពិភពលោកគឺជាអ្នករ៉េបជនជាតិអាមេរិកអង់គ្លេសរូបនេះបានមើលឃើញពីសមត្ថភាពដ៏ខ្លាំងអស្ចារ្យរបស់វណ្ណដាហើយមិនយូរមិនឆាប់នោះទេខ្មែរយើងត្រៀមខ្លួននឹងក្លាយជាតារាល្បីលំដាប់ពិភពលោកសម័យវណ្ណដាគួរឲ្យដឹងផងដែរថាម្ចាស់គណនីនេះគឺជា main producer របស់21 Savage។